រដ្ឋសិកជនយើងបន្តមកកាន់ព័ត៌មានមួយទៀតដែរតកតងទៅនឹងទូតស្ថានទូតនៃបណ្ដាប្រទេសនានាប្រចាំនៅកម្ពុជាជាបន្តបន្ទាប់គឺបានចូលជួបសម្ដែងការគួរសមនិងសុខទុក្ខសួរសុខទុក្ខលោកកឹមសុខាជាក់ស្ដែងទៅថ្ងៃនេះគឺមានអัยការដ្ឋទូតចំនួន3ប្រទេសប្រចាំនៅកម្ពុជានៅក្នុងនោះមានដូចជាទូតសហគមន៍អឺរ៉ុបទូតជប៉ុននិងទូតអង់គ្លេសបានចូលសួរសុខទុក្ខនឹងសម្ដែងការគួរសមជាមួយលោកកឹមសុខាអតីតប្រធានអតីតគណៈបក្សសង្គ្រោះជាតិក្រោយពីតឡាការបន្ធូរបន្ថយទោសហើយកិច្ចជំនួបដាច់ដライពីគ្នានេះគឺមិនបាននិយាយអ្វីក្រៅពីសួរសុខទុក្ខផ្នែកសុខភាពដល់លោកកឹមសុខានោះឡើយនេះគឺបើតាមការលើកឡើងរបស់ភិក្ខុនៃកិច្ចជំនួបលោកកឹមសុខាត្រូវបានសមត្ថកិច្ចចាប់ខ្លួនតាមដីការរបស់តឡាការពីបទក្បត់ជាតិកាលពីយប់ថ្ងៃទី2ខែកញ្ញាឆ្នាំ2017កន្លងទៅហើយត្រូវបានបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារត្រពាំងប្លង់អស់រយៈពេលមួយឆ្នាំហើយដល់ខែកញ្ញាឆ្នាំ2018ត្រូវបានផ្ទេរពីពន្ធនាគារត្រពាំងប្លង់មកដល់មកឲ្យស្នាក់នៅចានៅក្នុងគេហដ្ឋានផ្ទាល់របស់លោកក្នុងខណ្ឌទួលគោករាជធានីភ្នំពេញដោយមិនឲ្យធ្វើដំណើរចេញពីផ្ទះបាននោះឡើយយ៉ាងណាក៏ដោយកាលពីថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2019លោកកឹមសុខាក៏ត្រូវបានសាលាដំបងរាជធានីភ្នំពេញអនុញ្ញាតឲ្យធ្វើដំណើរនៅក្រៅផ្ទះនិងធ្វើដំណើរទៅកាន់ទីកន្លែងនានានៅទូទាំងប្រទេសកម្ពុជាដោយមិនអនុញ្ញាតឲ្យធ្វើសកម្មភាពនយោបាយនិងដើរទៅក្រៅប្រទេសបាននោះទេនឹងត្រូវចូលខ្លួនរាល់ពេលតឡាការធ្វើការកោះហៅផងដែរ